គ្រាន់តែបើកក្បាលវីដេអូមកបាទឃើញស៊ុបបាត់ទៅហើយបាទថ្ងៃនេះជះលុយ 10000 បានទិញសាច់ជ្រូក 3000 យកមកធ្វើសាច់ជ្រូកឡើងភ្នំជាមួយនឹងបន្លែក្រមុកបាទចាយលុយអស់ 10000 បាទមូលហេតុដែលយើងធ្វើវីដេអូមកពីឡើងដោយសារតែយើងឈ្នះបាល់ជាមួយនឹង Messi បាទយើងស្រឡាញ់ Messi ដែរតែចាក់អេស្ប៉ាញឥឡូវយើងបានដូចបំណងហើយសាច់ជ្រូកឡើងភ្នំហើយដោយសារតែឃើញមុខម្ហូបទំនងពេកបាទខ្ញុំមក review មុខម្ហូបឲ្យបន្តិចនៅដល់នេះធម្មតាសាច់ជ្រូកយើងទិញអស់ 3000 បាទពោតយើងទិញអស់ 2000 ទៅឡើងបានអស់ 5000 ហើយឥឡូវវាមានបន្លែផ្សេងទៀតវាដូចជាណែផ្សិតមកជុល 1000 ស្ពៃបូកគោយើងទិញអស់ 1000 ដែរអ្នកខ្ញុំហើយយើងមានខ្ទឹម 500 ហើយបូកណាកញ្ចប់100 200ទៀតបាទអស់តម្លៃ 10000 រៀលយើងយកមកធ្វើសាច់ជ្រូកឡើងភ្នំនៅផ្ទះយើងបាទមានពងទាមានអីចឹងអ្នកនរគ្នារសជាតិឆ្ងាញ់មែនទែនបាទដោយសារតែយើងចាញ់បាល់ប្រហែលដងហើយតែឥឡូវយើងឈ្នះម្ដង